ច្បាស់ហើយក្រោយមានការចែកចាយលិខិតនិងសម្លេងថាលែងមានការផាករឿងបើកបោកខុសភ្លើងនិងប្រើទូរស័ព្ទពេលនេះប្រភពខាងសមត្ថកិច្ចបានបញ្ជាក់ប្រាប់ច្បាស់ច្បាស់ហើយថាសម្លេងនោះគឺជាយោងតាមលិខិតមួយដែលត្រូវបានគេបង្ហោះផ្សាយនៅពីពេញបណ្ដាញសង្គមបានឲ្យដឹងទីថាសមត្ថកិច្ចខាងចរាចរណ៍បានសម្រេចក្នុងការបន្ធូរបន្ថយការរឹតបន្តឹងការអនុវត្តច្បាប់ចរាចរណ៍ដែលក្នុងនោះមានករណីមួយចំនួនលិខិតនោះបានបញ្ជាក់ថាសមត្ថកិច្ចនឹងត្រឹមតែធ្វើការអប់រំតែប៉ុណ្ណោះដោយមិនមានការផាកពិន័យនោះទេតែក្នុងនោះមានដូចជាករណីបើកបរមិនគោរពភ្លើងសញ្ញាករណីវ៉ាចែងករណីមិនពាក់ខ្សែក្រវ៉ាត់ជាដើមតែឡៃករណីដែលសមត្ថកិច្ចត្រូវបានផាកពិន័យនោះគឺការបើកបរលបឿនលឿនកំណត់ការបើកបរនៅពេលស្រវឹងករណីគ្មានបានបើកបរនិងករណីមិនមានផ្លាកលេខសម្គាល់យានយន្តតែប៉ុណ្ណោះយ៉ាងណាក៏ដោយលិខិតនេះបានទទួលសារជាខ្លាំងពីសំណាក់ប្រជាពលរដ្ឋហើយក៏មានមនុស្សជាច្រើនបង្ហាញអារម្មណ៍សប្បាយចិត្តអំពីការកែសម្រួលនេះផងដែរចាស់ស្ដាយលោកអភ័យវណ្ណក៏បានបង្ហោះខ្លឹមសារផងដែរថាខ្ញុំដេកចាំដំណឹងនេះ1000ឆ្នាំហើយសូមអរគុណដល់ឋានៈដឹកនាំអគ្គស្នងការនគរបាលជាតិដែលបានយល់អំពីទុក្ខលំបាករបស់ប្រជាពលរដ្ឋជាងនេះទៅទៀតលោកក៏បានបង្ហោះខ្លឹមសារបន្ថែមថាលោកឧត្តមសេនីយ៍ឯកហេងចន្ទធារីប្រធាននាយកដ្ឋាននគរបាលចរាចរណ៍និងសណ្ដាប់ធ្នាប់អគ្គស្នងការដ្ឋាននគរបាលជាតិបានបញ្ជាក់ប្រាប់ខ្ញុំនៅរសៀលថ្ងៃទី20ខែមិថុនាឆ្នាំ2022នេះថាចំពោះសារសម្លេងរបស់នាយនគរបាលចរាចរណ៍នាយកដ្ឋាននិងឯកសារដែលបងប្អូនចែកចាយនៅលើបណ្ដាញសង្គម Facebook ជាគោលការណ៍ថ្មីដែលឯកឧត្តមនាយឧត្តមសេនីយ៍ហឹមយ៉ាន់អគ្គស្នងការនគរបាលជាតិទទួលបន្ទុកចរាចរណ៍ទើបតែណែនាំឲ្យមន្ត្រីនគរបាលចរាចរណ៍ទូទាំង25រាជធានីខេត្តទៅអនុវត្តក្នុងស្មារតីប្រជុំកាលថ្ងៃទី17ខែមិថុនាឆ្នាំ2022បាទដំណឹងគួរឲ្យបាទរីករាយបាទតែនេះបាទខាងបាទចរាចរណ៍បានបន្ធូរបន្ថយចំពោះការភ្លើងស្តុកនឹងការពាក់ស្រែកវ៉ាត់បាទគាន់តែការណែនាំបាទតែប៉ុណ្ណោះពុំមានការផាកពិន័យទេបាទសូមបងប្អូនប្រជាពលរដ្ឋចូលឲ្យច្បាស់ព័ត៌មានមានតែប៉ុណ្ណេះសូមប្រិមិត្តពុកម៉ែបងប្អូនកុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបកណ្ដឹងបាទដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណនិងសូមជម្រាបលា